ជីវិតមានន័យប្រុងស្រីមានស្នាមញញឹមក្រុមគ្នាក្រុមវេលាបើសិនជាចង់សប្បាយកំផែងសាច់មិនណាយមិនចាំបាច់ទៅណាឆ្ងាយក៏បើ Channel YouTube ប្រហុកធីវីណែមកកូនណែថាដូចនឹងបោបអស់ញ៉ៃញ៉ៃហេតុថៃកូនម៉ែណាគេធ្វើឲ្យកូនខឹងហ៎មិនសុវ័យចិត្តទេអាមួយដាក់មួយខ្ញុំឡើងវាថាខ្ញុំខ្ទើយហេកូនអញខ្ទើយម៉ែអីខ្ញុំគ្រាន់ចូលចិត្តណាគេមនុស្សមើងងាយមនុស្សចឹងហ៎បើចូលតែមិនចូលចិត្តទេលើកូនវាហៅទៀតវាយកូនអស់ម៉ានឯងបងណូបើអត់ទេខ្ញុំណែដាច់ចិត្តបិទតាវាមកដាច់តិចម៉ែតែមានលយសង្ហាអត់ក៏ទឿអខរីផ្អែងយល់អត ណៃពូម៉ាក់ឧទាហរណ៍ថាគ្នាហើយនឹងប្រុសស្អាតម្នាក់នៅក្នុងអាងហែលទឹកមួយគ្នាហើយឯងនៅលើស្អាតតែពេលហ្នឹងគ្នាហើយនឹងប្រុសស្អាតម្នាក់ហ្នឹងលុំទឹកឯងជឿមួយណាហ៎ដឹងដែរហើយមិនបាននិយាយអញ្ចឹងហ៎ឯងធ្វើម៉េចបោះហ្នឹងធ្វើម៉េចផងហ្នឹងម៉េចឯងប្រងទុកគ្នាចោលហើយជួយប្រុសស្អាតម្នាក់ហ្នឹងមែនចង់ឲ្យគ្នាលុំទឹកងាប់ប៉ុមែនមានន័យអញ្ចឹងទេគ្នានេះចង់មានន័យថាម៉េចរាប់អានគ្នាយូរឆ្នាំមកគ្នាមិននឹកស្មានថាឯងខ្វល់ពីប្រុសដល់ថ្នាក់ហ្នឹងឯងឲ្យគ្នាជួយមិនបើគ្នាចេះហែទឹកផងហ្នឹងអូមែនគ្នាភ្លេចគ្នាមិននឹកស្មានមានពួកម៉ាក់ដែរឯងសោះមិនចេះចាំសំបីតែគ្នាមិនចេះហែទឹករាប់អានគ្នាយូរហើយតែខ្ញុំសិចស៊ីសាដល់តែខ្ញុំញ៉ាយតែបានសោះមកអញធានខ្ញុំញ៉ាយតិចមើលចង់ចាញ់ណាម្ដងទៀតណាលោកចុងក្រោយណាមើលបងលឺអត់សួស្ដីខ្ញុំគឺជាគ្រូបង្ហាត់នៅកន្លែងហ្នឹងចង់ហាត់យកអីដែរគាត់ថាមនុស្សស្រីស្អាតស្អាតដូចជាយើងអញ្ចឹងគួរតែហាត់យកចង្កេះទូចតិចណាអូខេចាំខ្ញុំជួយបង្ហាត់ណាទីមួយគឺយើងប្រៀងខ្លួនមកចម្រៀងសិន1ហើយប្រៀងទៅស្ដាំ2ហើយប្រៀងទៅមុខប្រៀងទៅមុខទៀតហើយប្រៀងមកក្រោយវិញប្រៀងទៀតឲ្យខ្លាំងហើយប្រៀងទៅមុខទៀតបាទមិនដែរស្រួលអត់ហើយពីមកក្រោយវិញហើយយើងបវលចង្កេះរបស់យើងបវលមកខាងនេះវិញមិនដែរមានរងតែចង្កេះហៀងទួចជាងមុននៅមិនអីដល់តើមើលអូញើសជោកហ្នឹងជួយដល់អរគុណចឹងបើសិនជាមានកន្លែងណាអត់យល់ចាំសួរខ្ញុំណា
Vâng chào. Mày đã khởi nhận thả thơ tam bông tao ớt khói. Sạm đồng. Sạm đôi. Chúc chê. Chúc chê mà. Trước đây nhóm khu và hát này nắng cho nhóm hát nữa. Ồ, thầy có chi là kia đây. À, cái lấy nó bà hát lôi. Ốc cha mong bà tay như bà nhập thân á. Ồ, con mến chứ khủ nên nắng à. Mến, từ khi ông chỉ nhận bằng hát lên tin đi. Ồ, chẳng. Cảm ơn mày bởi điện nhóm tẹo tông sợi. Nhưng thua bàn sửa nấy con đằng. Thả lời tôi nhóm mơ mà đón á. Ôi, phẹp bằng mán đón đấy thua cao tiết á. Lại chỉ mơ bóng á. Ô, sông to. Ở đây nè. Hoa hình chuột ao ấy. À lấy cho tới ao lấy tôi sập luôn á. Chăm dân từ nhà mới cho mỗi cái gì, cá xong tốt hết. À con. Chúng ta phải đón đó. តោះមានស៊ីមខែខាតមែនទេទទួលយកស៊ីមថ្មីឥតគិតថ្លៃថ្ងៃនេះដើម្បីទទួលបានបិទលើបទ្វេដង